បងប្អូនទាំងអស់គ្នាចាសូម្បីតា AI ក៏ដឹងពីអត្ថប្រយោជន៍សាប៊ូ Create Me ដែរឥឡូវបងឯងប្រាប់មើលថាសាប៊ូ Create Me ហ្នឹងវាល្អប្រើបែបម៉េច? អ្នកនាងឆារីណាសាប៊ូ Create Me នេះល្អប្រើមែនដោយដែលខ្ញុំបានជំរាបជូនអញ្ចឹងសម្អាតស្អាតកាត់បន្ថយអង្គែធ្វើឲ្យសក់ទន់រលោងនិងមានសំណើមលើសពីនេះទៅទៀតបំពន់ឬសក់ការពារការជូរសក់ធ្វើឲ្យសក់ដងលឿនប្រើទេខ្ញុំអាចរកទិញជូនបាន។ ហឹមឃើញអត់បងប្អូនទាំងអស់គ្នាសូម្បីតែ AI ក៏ដឹងដែរអត់កុហកអីណាបងប្អូនទាំងអស់គ្នានិយាយមែនអ្នកដែលគាត់មានបញ្ហាសក់ខូចសក់បែកចុងអីហ្នឹងប្រើទៅ។ បាទអូនបងក៏យល់ដូចអូនដែរសាប៊ូ Create Me ពិតជាល្អសម្រាប់ការថែទាំសក់អ្នកណាក៏អាចប្រើបានជាពិសេសអ្នកដែលមានបញ្ហាសក់ខូចឬបែកចុងអូនចង់សាកល្បងប្រើអីទេ? ចាបងប្អូនទាំងអស់គ្នាលើនេះហើយគឺថារដូវកាល promotion បានមកដល់ហើយចាពិសេសខ្លាំងមែនតើអបអរសាទរវិធីបុណ្យអុំទូបណ្ដាប្រទីបសំពះព្រះខែអអំបុកតែឥឡូវនេះគឺថាចំណេញខ្លាំងមែនតើក្នុងវិធីបុណ្យអុំទូខាងមុខនេះផលិតផលថែរក្សាសក់គ្រាមីគឺមានការបញ្ចុះតម្លៃអូយបងប្អូនទាំងអស់គ្នាគឺពិសេសពិសេសខ្លាំងមែនតើអត់ដែលមានពីមុនមកទេចាឈុត32ដុល្លារចុះសល់30ដុល្លារ free សេវាដឹកជញ្ជូនឈុត44ដុល្លារចុះសល់40ដុល្លារ free សេវាដឹកជញ្ជូនដូចគ្នាចាបងប្អូនទាំងអស់គ្នាហើយសម្រាប់ឈុតទី3វិញណា56ដុល្លារចុះសល់50ដុល្លារ free សាប៊ូកក់សក់300ក្រាមហើយ free សេវាដឹកជញ្ជូនទៀតបងប្អូនទាំងអស់គ្នាគិតមើលថាចំណេញខ្លាំងប៉ុណ្ណាចាបងប្អូនទាំងអស់គ្នាសម្រាប់ឈុតទី4វិញណា68ដុល្លារចុះសល់60ដុល្លារ free សាប៊ូកក់សក់300ក្រាមហើយថែមក្រែមបតុន300ក្រាមទៀតបងប្អូនទាំងអស់គ្នាចាហើយសំខាន់ណា free សេវាដឹកជញ្ជូនដូចគ្នាចាអូយបងប្អូនទាំងអស់គ្នាតែឥឡូវនេះគឺថាចំណេញខ្លាំងមែនតើហ្មងកម្មវិធីនេះចាប់ផ្ដើមពីពេលនេះទៅខែតុលារហូតដល់ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2025បងប្អូនទាំងអស់គ្នាចាតែឥឡូវនេះគឺថាចំណេញខ្លាំងមែនតើចាបងប្អូនទាំងអស់គ្នាវឹកៗឥឡូវនេះណា។